កីឡាកាននេះខ្ញុំគ្នាជាប្រធានក្រុមមានតួនាទីជាអ្នកចាំទីជំរាបសួរអ្នកខ្ញុំឈ្មោះឈឿនម៉ារ៉ាដេជាសមាជិកនៅក្នុងក្រុមកីឡាការិនីខុំគ្មាអសេដែលមានតួនាទីជាខ្សែបម្រើជំរាបសួរអ្នកខ្ញុំឈ្មោះដនព្រលាក់ជាសមាជិកនៃក្រុមកីឡាការិនីខុំគ្មាមានតួនាទីជាខ្សែប្រយុទ្ធជំរាបសួរអ្នកខ្ញុំឈ្មោះឡុងសុននីសាជាសមាជិកក្នុងក្រុមកីឡាការិនីខុំគ្មាអសេមានតួនាទីប្រយុទ្ធជំរាបសួរអ្នកខ្ញុំឈ្មោះឈឿនសុភីជាសមាជិកក្រុមកីឡាការិនីខុំគ្មាអសេមានតួនាទីខ្សែការពារជំរាបសួរអ្នកខ្ញុំឈ្មោះហនតសុធារាជាសមាជិកក្រុមកីឡាការិនីខុំគ្មាអសេមានតួនាទីខ្សែការពារជាសួរអ្នកខ្ញុំឈ្មោះសុភីជាសមាជិកក្រុមកីឡាការិនីខុំគ្មាអសេមានតួនាទីខ្សែការពារជំរាបសួរអ្នកខ្ញុំឈ្មោះសុនមេការ៉ាជាសមាជិកក្រុមកីឡាជំរាបសួរអ្នកខ្ញុំឈ្មោះសនសៃហាជាសមាជិកក្រុមកីឡាការិនីខុំគ្មា IC មានតួនាទីខ្សែការពារជំរាបសួរអ្នកខ្ញុំឈ្មោះលឹមមិនខងជាសមាជិកក្រុមកីឡាការិនីខុំគ្មា IC មានតួនាទីខ្សែប្រយុទ្ធជំរាបសួរអ្នកខ្ញុំឈ្មោះចេសលីពេជ្រជាសមាជិកក្រុមកីឡាការិនីខុំគ្មា FC អ្នកខ្ញុំមានតួនាទីបម្រើជំរាបសួរអ្នកខ្ញុំឈ្មោះឆុតចាន់ស្រីពេជ្រជាសមាជិកនៃក្រុមកីឡាការិនីខុំគ្មា FC មានតួនាទីជាខ្សែបម្រើជំរាបសួរខ្ញុំអ្នកខ្ញុំឈ្មោះគួងគួងជាកូនក្រុមក្នុងក្រុមកីឡាការិនីខុំគ្មា FC មានតួនាទីជាខ្សែការពារជំរាបសួរអ្នកខ្ញុំឈ្មោះសុខឿនជាសមាជិកកូនក្រុមក្រុមកីឡាការិនីខុំគ្នា SC មានតួនាទីខ្សែប្រយុទ្ធជំរាបសួរអ្នកខ្ញុំឈ្មោះចាស់រចនាជាសមាជិកកីឡាការិនីខុំគ្នា FC មានតួនាទីខ្សែប្រយុទ្ធជំរាបសួរអ្នកខ្ញុំឈ្មោះខុនស៊ីសួយជាសមាជិកនៃក្រុមជំរាបសួរអ្នកខ្ញុំឈ្មោះសុងសុងសាណាជាសមាជិករបស់ក្រុមកីឡាការិនីខុំគ្មាអាស៊ីនិងមានតួនាទីជាខ្សែបម្រើសូមអរគុណ